បាទសួស្តីពុកម៉ែបងប្អូនសាជាថ្មីបាទវិលមកជួបគ្នាជាមួយនឹងការមើលរង្វាន់នៅភេទជ្ជៈវើកពីកំប៉ុងទៀតដែរបងប្អូនបាទដល់ម៉ោងទៀតណាបាទនេះមួយពូឯងបងប្អូនបាទអញ្ចឹងជាទូទៅគឺគ្រប់ភេទជ្ជៈដែលមានរង្វាន់និងស្រាប៊ីដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូនទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងមកពុកម៉ែបងប្អូនពេញចិត្តកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតណាបងប្អូន បាទឥឡូវកុំឲ្យខាត់ពេលយូរយើងធ្វើលឿនលឿនតែម្ដងសម្រាប់លេខកូដបាទកំប៉ុងនេះគឺលេខ13បាទតែសម្រាប់ខ្ញុំមិនដែលសង្កេតទៅលើលេខកូដបាទទេបងប្អូនតែពុកម៉ែបងប្អូនខ្លះគាត់សួរថាកំប៉ុងដែលត្រូវលេខកូដបាទប្រហែលតែពិតលេខប្រហែលក៏ត្រូវដែរនេះលេខ13ដូចគ្នាអញ្ចឹងពីរនេះអឺបើមិនត្រូវទាំងពីរគឺត្រូវមួយខុសមួយបងប្អូនបាទបើខុសទាំងពីរវាមិនអាចទេបងប្អូនណាបាទមិនអាចទេអញ្ចឹងខ្ញុំនិយាយតែ80% 90%ទេអញ្ចឹងទី1កំប៉ុងដែលត្រូវភាកច្រើន គឺខ្ញុំតែងតែយកបន្ទាត់ក្រហមនេះបុកចំជាមួយកពកកវលក្បាលឬក៏បញ្ជីចូលមកប្រឡោះនៅកវលកំប៉ុងរបស់វាទី2គឺចំករាលនេះនេះចំករាលចេះកាន់តែល្អបងប្អូននេះអានេះចំករាលអញ្ចឹងយើងឥឡូវយើងរើសយកចំករាលមួយបន្ទាត់នឹងចំករាលមួយយើងអាទី2គឺបន្ទាត់នេះចំកពកអញ្ចឹងពីរកំប៉ុងនេះហើយភាគច្រើនវាត្រូវតែមួយដុល្លារហើយមួយកំប៉ុងឯងបងប្អូនវាមិនងាយត្រូវអារង្វាន់ធំនឹងនៅណាឡានម៉ូតូឯ10000ដុល្លារជាងនឹងនៅណាទេបងប្អូន បាទអញ្ចឹងពីរនេះខ្ញុំនិយាយតែ80% 90%ទេវាត្រូវភាគច្រើនវាមិនមែនថាប្រភេទអញ្ចឹងទៅ10ត្រូវទាំង10ទេបងប្អូនគឺត្រូវទិញ10កំប៉ុងអីត្រឹម7ត្រឹម8កំប៉ុងអញ្ចឹងហើយកោះជាមួយខ្ញុំហ្មងគ្នាបាទបលអឺវើភេទជ្ជៈយើងអត់តែកោះចេញពីកង់កគឺត្រូវហើយបងប្អូនហើយឥឡូវត្រូវមួយនេះនេះអញ្ចឹងយើងសង្ឃឹមថារង្វាន់ធំចុះយើងដឹងតែត្រូវហើយយើងសង្ឃឹមថារង្វាន់ធំបងប្អូនអ៊ុតអានេះមួយទៀតបាទបងមិនត្រូវទាំងពីរគឺត្រូវមួយខុសមួយ អត់វាមិនត្រូវវូនេះហ្មងអត់ដូចរយអីនៅក្នុងទី តែឥឡូវនេះគឺត្រូវតែមួយទេបងប្អូនអានេះយើងនឹងខុសហើយតែអត់ចកំកឃើញអត់ចកំកអញ្ចឹងខុសអញ្ចឹងយើងអ៊ុតអានេះបើត្រូវមកដុល្លារយើងនឹងរួចខ្លួនមកត្រង់មកកំប៉ុងយើងខាតដល់3000 ស៊ីណាទឹកកុំផឹកដែរតែខ្លះជួយរត់ចុះទឹកនេះអត់ហ្មង ចែកគួត ឥឡូវនេះគឺត្រូវតែមួយកំប៉ុងទេបងប្អូន តានេះបាត់ បាត់នេះ មិន អញ្ចឹងយើងខាតអស់ ចូលផ្ទះវិញទេ 3000 ទៅ អរគុណមែនទែនសម្រាប់ការតាមដានកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយបាទសួស្តីបងប្អូនសាជាថ្មីបាទវិលមកជួបគ្នាជាមួយនឹងការមើលរង្វាន់ភេទជ្ជៈគ្រុតមកកំប៉ុងហើយនឹងវើកមកកំប៉ុងណាបងប្អូនបាទអញ្ចឹងពេលយើងតនេវិការងារបាទជួសជុលទូរស័ព្ទយើងដាក់ភេទជ្ជៈសិនបងប្អូនអញ្ចឹងជាទូទៅគឺគ្រប់ភេទជ្ជៈដែលមានរង្វាន់និងស្រាបៀរដែលមានរង្វាន់ខ្ញុំតែងតែធ្វើវីដេអូចែករំលែកចែកជូនពុកម៉ែបងប្អូន ទស្សនានៅក្នុងបណ្ដាញសង្គម YouTube Facebook Page TikTok ផងដែរអញ្ចឹងបើពុកម៉ែបងប្អូនពេញចិត្តបាទកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងដើម្បីទទួលបាននៃវីដេអូថ្មីថ្មីពីរូបខ្ញុំជាច្រើនទៀតហើយសម្រាប់ភេទជ្ជៈគ្រុតនេះថ្ងៃមុនត្រូវ10ដុល្លារហើយបាទនេះលេខកូដបាទវា13ឥឡូវយើងមើលភេទជ្ជៈវើកម្ដងលេខកូដបាទវាប្រហែលណាបងប្អូននេះ12បាទ12 13អញ្ចឹងពីកំប៉ុងនេះបាទបើមិនគ្រុតត្រូវគឺវើកត្រូវឬក៏ត្រូវទាំងពីរតែម្ដងបងប្អូនណាហើយសម្រាប់ខ្ញុំណា សម្រាប់ខ្ញុំភេសជ្ជៈវើកជាទូទៅគឺមួយថ្ងៃមួយកំប៉ុងអញ្ចឹងកុំឲ្យខាតពេលយូរគោលការណ៍ដែលខ្ញុំធ្លាប់រើសដែលវាត្រូវរង្វាន់80% 70%គឺទីមួយខ្ញុំយកបន្ទាត់នេះបន្ទាត់ខ្មៅនេះបុកចំកពកកវលក្បាលអញ្ចឹងគ្រុតនេះក៏ខ្ញុំរើសដូចវើកដែរដោយសារក្រុមហ៊ុននោះហ្នឹងវាចេញមកតែមួយទេបងប្អូននេះឥឡូវថ្ងៃមុនរើបន្ទាត់ហ្នឹងចំអាកពកហ្នឹងត្រូវបាន10ដុល្លារតែឥឡូវយើងរើសចឹងទៀតតែត្រូវបានបាន ហើយសម្រាប់វើក៏អញ្ចឹងដែរពុកម៉ែបងប្អូនគឺខ្ញុំតែងតែយកបន្ទាត់ក្រហមហ្នឹងបុកចំជាមួយកពកកវលក្បាលទី2គឺចំនៅបណ្ដោះកណ្ដាលនៅកវលកំប៉ុងបាទខ្ញុំរើសតែអញ្ចឹងឯណាពុកម៉ែបងប្អូនភាកច្រើនបាទវាមាន10ត្រង់10ទេវាត្រូវ7ត្រង់8អីចឹងបងប្អូនអញ្ចឹងអានេះ70 70បាទឥឡូវយើងកោះជាមួយខ្ញុំអស់គ្នាយ៉ាអភ័យចក្រគ្រុតហ្នឹងវាមានចកំកហ៎មានទាំងអស់មានក៏ត្រូវអាខុសក៏មានចកំកដែរចាឥឡូវនេះគ្រុតយើងវាមានចកំកយើងលើមើលវើកសិនថាវើកត្រូវអត់ បាទតែជាមានចកំកត្រូវតែអត់ចកំកគឺខុសបងប្អូនអញ្ចឹងឥឡូវនេះវើជើងដឹងតែខុសហើយយើងបាច់មើលទេដោយសារបាច់កោះហើយបងប្អូនដោយសារតែវាអត់មានលេខទេវាមិនដែរនេះខុសទៀតណាបងប្អូនបើខុសខាតអស់5000បាត់ហើយបងប្អូនអានេះត្រូវបានមកកំប៉ុងបាទនេះឃើញអត់បងប្អូនអញ្ចឹងវាភាកតិចបងប្អូនមិនមែនថាត្រូវទៅនឹងអស់ទេគ្រាន់ថាវាត្រូវវាខុសភាកតិចនេះបងប្អូននេះមកកំប៉ុងគ្រុត អរគុណមែនទែនសម្រាប់ការតាមដាននៅវីដេអូរបស់ខ្ញុំមកកុំភ្លេចជួយចុច Subscribe ដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូថ្មីបាយបិទ។